បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតាំងតានិយមតាម បាទកតុបបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមចុច Subscribe ពាជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃបាទសូមរីរាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះកាលពីយប់ថ្ងៃម្សិលមិញរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចសេចក្ដី ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅខេត្តកណ្ដាលក្នុងរយៈពេល 7 ថ្ងៃបន្តរហូតដល់ថ្ងៃទី 5 ខែ ឧសភា ឆ្នាំ 2020 ដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 យោងតាមសេចក្ដីសម្រេចលេខ 54 ស.ស.រ ចុះថ្ងៃទី 26 ខែមេសាឆ្នាំ 2021 បានបញ្ជាក់ថាភូមិសាស្ត្រដែលត្រូវបានបិទគប់និងត្រូវបានបែងចែកជា 3 ពណ៌ផ្សេងៗគ្នាដូចតំបន់ក្រហម តំបន់លឿងទំតំបន់លឿងដោយតំបន់ទាំងនេះមានអត្ថន័យដូចតទៅតំបន់ក្រហមសម្ដៅទៅលើភូមិសាស្ត្រដែលមានការឆ្លង រាលដាលធ្ងន់ធ្ងរនៃជំងង COVID-19 ក្នុងសហគមន៍តំបន់លឿងទំសម្ដៅទៅលើភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតមធ្យមនៃជំងង COVID-19 ក្នុងសហគមន៍តំបន់លឿងសម្ដៅទៅលើភូមិសាស្ត្រដែលមានការឆ្លងរាលដាលកម្រិតស្រាលនៃជំងង COVID-19 ក្នុងសហគមន៍សូមបញ្ជាក់ថាការកំណត់ភូមិសាស្ត្រមួយក្នុងតំបន់បិទគប់ ជាតំបន់ក្រហមតំបន់លឿងទំឬតំបន់លឿងត្រូវបានធ្វើឡើងដោយសេចក្ដីសម្រេចរបស់អភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងរបបអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនៅខេត្តកណ្ដាលហើយការកំណត់ភូមិសាស្ត្រក្នុងតំបន់បិទគប់ ពណ៌ណាមួយនឹងត្រូវបានចាប់ផ្ដើមអនុវត្តចាប់ពីម៉ោង 0 នាថ្ងៃទី 29 ខែមេសាឆ្នាំ 2021 នេះតទៅបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងតំបន់នៃការគប់បិទបាទគឺមាន 3 ពណ៌បាទគឺតំបន់ដែលមានពណ៌ក្រហមបាទ និងតំបន់ពណ៌លឿងបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នៃរបស់ខ្ញុំបាទរហូតមកខុសឆ្គងទាំងឡាយឬក៏មានការលើសលូតខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា